ខ្ញុំទៅលក់មួយម៉ាក់ប៉ុន្តែខ្ញុំជួបមិត្តភ័ក្តិបានន័យថាទៅផ្លូវមួយគ្នាប៉ុន្តែខ្ញុំអត់អាចបានន័យថាអត់អាចទៅរៀនបានដូចគេស្លៀកពាក់ទៅរៀនប៉ុន្តែខ្ញុំទៅជាមួយនឹងម៉ាក់ចឹងទៅបានន័យថាវាជារឿងមួយដែលខ្ញុំចងចាំចាសួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់សារ podcast ខ្ញុំសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងកំពុងតែរីករាយហើយនឹងមានអារម្មណ៍ល្អសម្រាប់សប្តាហ៍នេះយើងនឹងមានប្រធានបទថ្មីមួយទៀតដែលគួរឲ្យចាប់អារម្មណ៍ដែលយើងនឹងជជែកគ្នាអំពីការមិនទុកនរណាម្នាក់ចោលហើយយើងក៏មានវាគ្មិនមួយរូបដែលគាត់ជាបុគ្គលិកគម្រោងកណន័យភាពសង្គមនៃអង្គការអន្តរជាតិមួយនៅកម្ពុជាគាត់គឺអ្នកគ្រូយូម៉ាឡែនដែលជាប្រធានប្រតិបត្តិគម្រោងកណន័យភាពសង្គមនៃអង្គការទស្សនៈពិភពលោកជំរាបសួរអ្នកគ្រូចាជំរាបសួរហានីជំរាបសួរប្រិយមិត្តទាំងអស់ចាអ្នកគ្រូសុខសប្បាយអត់ចាអ្នកគ្រូសុខសប្បាយហានីសុខសប្បាយអត់ចាថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនទេដែលខ្ញុំមានឱកាសបានមកជជែកពិភាក្សាជាមួយអ្នកគ្រូក្រោមប្រធានបទមួយការមិនទុកនរណាម្នាក់ចោលកន្លងមកខ្ញុំធ្លាប់បានជួបអ្នកគ្រូម្ដងដែរដូចជានៅឃុំកខែស្រុកស្អាងខេត្តកណ្ដាលត្រូវអត់អ្នកគ្រូចាយើងជួបគ្នាពេលទស្សនកិច្ចចាអញ្ចឹងទៅកាលហ្នឹងខ្ញុំចាំថានៅពេលដែលខ្ញុំចូលរួមទទួលដំណើរទស្សនកិច្ចហ្នឹងខ្ញុំធ្លាប់ឮពាក្យមួយថា no one left behind ឬក៏ថាមិនទុកនរណាម្នាក់ចោលមែនទេទៅពាក្យហ្នឹងមានន័យថាម៉េចអ្នកគ្រូចាអរគុណសម្រាប់សំណួរការដែលមិនទុកអ្នកណាម្នាក់ចោលបានន័យថាយើងព្យាយាមគៀងគរអ្នកដែលត្រូវបានគេផាត់ចោលពីសង្គមផាត់ចេញពីសង្គមឲ្យគាត់មកចូលរួមនៅក្នុងសកម្មភាពរបស់គម្រោងចា៎អ្នកទាំងអស់នោះមានដូចជាជនដែលងាយរងគ្រោះស្ត្រីមេម៉ាយជនមានពិការភាពហើយនិងជនជាតិដើមភាគតិចចា៎ពួកគាត់ភាគច្រើនតែងតែនៅឆ្ងាយពីគេព្រោះគាត់យល់ថាគាត់មានជីវភាពខ្វះខាតគាត់មានចំណេះដឹងតិចតួចគាត់ឯកោអញ្ចឹងគាត់ត្រូវរត់ទៅនៅឆ្ងាយពីគេហើយគាត់ខ្វះព័ត៌មានខ្វះការទទួលយកសេវាសាធារណៈមិនថាផ្នែកអប់រំការសិក្សារបស់កូនគឺបានតិចតួចហើយក្រៅពីនោះទៀតសុខភាពរបស់កូននិងគ្រួសារក៏មានការលំបាកដែរដោយសារគាត់នៅឆ្ងាយអញ្ចឹងនៅពេលដែលឈឺម្ដងភាគច្រើនគាត់ប្រើរបស់ធម្មជាតិដូចជាថ្នាំបុរាណអីចឹងទៅធ្វើឲ្យពេលខ្លះគាត់រងនឹងគ្រោះថ្នាក់ដល់ជីវិតអីចឹងហើយមួយវិញទៀតពួកគាត់ក៏រងជាមួយនឹងភាពអយុត្តិធម៌មួយចំនួនដែលមិនត្រូវបានដោះស្រាយដោយសារតែគាត់នៅឆ្ងាយពីច្បាប់គាត់មិនសូវដឹងហើយនឹងគាត់មានភាពទទួលបានភាពរើសអើងពីក្រុមដែលពួកគាត់មានជីវភាពល្អឬក៏អ្នកដែលមានទូនីតិធំអីចឹងទៅអញ្ចឹងការរស់នៅរបស់ពួកគាត់ភាគច្រើនគឺមានជីវភាពលំបាកហើយនឹងរស់នៅជាមួយនឹងភាពអស់សង្ឃឹមដែលយើងតែងតែភ្លេចពួកគាត់ចាអញ្ចឹងអ្នកគ្រូនៅពេលដែលគាត់ជួបបញ្ហាលំបាកអញ្ចឹងតើគម្រោងរបស់យើងបានធ្វើកិច្ចការអីខ្លះដើម្បីលើកកម្ពស់ការចូលរួមរបស់ពួកគាត់ទៅចាយើងបានគិតច្រើនពីពួកគាត់គម្រោងរបស់យើងគឺយើងផ្ដោតខ្លាំងទៅលើក្រុមបរិយាបន្នហ្នឹងដោយសារតែយើងរកឃើញថាជាពលរដ្ឋទូទៅគាត់គឺមានជីវភាពល្អគាត់ដឹងថាគាត់ត្រូវទទួលសេវានៅឯណាហើយគាត់អាចនឹងមានថវិកាគ្រប់គ្រាន់នៅក្នុងការទទួលបានសេវាល្អប៉ុន្តែសម្រាប់អ្នកដែលត្រូវបានគេផាត់ចេញពីសង្គមឬក៏អ្នកដែលងាយរងគ្រោះបែបហ្នឹងគឺពួកគាត់ខ្វះព័ត៌មានអញ្ចឹងនៅពេលដែលគាត់ខ្វះព័ត៌មានគឺគាត់មិនអាចធ្វើការសម្រេចចិត្តមួយណាដែលត្រឹមត្រូវទេអញ្ចឹងគម្រោងយើងគឺបានសហការជាមួយនឹងអាជ្ញាធរដើម្បីកំណត់ឲ្យជាក់លាក់ថាទីតាំងពួកគាត់រស់នៅទីណាដើម្បីឲ្យយើងអាចនឹងធ្វើការអញ្ជើញឲ្យគាត់បានចូលរួមនៅក្នុងសកម្មភាពរបស់យើងហើយគាត់ទទួលបានព័ត៌មានដូចគេដូចឯងហើយមួយវិញទៀតយើងក៏បានជ្រើសរើសអ្នកស្ម័គ្រចិត្តសម្រាប់សម្រួលគណនេយ្យភាពសហគមន៍របស់យើងចេញពីក្រុមអ្នកដែលងាយរងគ្រោះនឹងផងដែរជាពិសេសក្រុមដែលជនពិការណាចាយើងបានរើសគាត់មកជាខាសរបស់យើងហើយយើងយកមកបង្រៀនឲ្យគាត់ធ្វើកិច្ចការងារជាមួយនឹងខាសដទៃហើយលើសពីហ្នឹងយើងក៏បានព្យាយាមធ្វើសកម្មភាពមួយចំនួនដែលក្បែរទីតាំងគាត់រស់នៅដើម្បីងាយស្រួលឲ្យគាត់បានចូលរួមជាមួយនឹងសកម្មភាពរបស់យើងចា៎ហើយនឹងមានជាការទៅជួបដល់ខ្នងផ្ទះ
ដើម្បីជួយផ្សព្វផ្សាយឲ្យគាត់បានយល់ដឹងពីសិទ្ធិនិងស្តង់ដាររបស់គាត់ហើយនឹងឲ្យគាត់មកទទួលយកសេវាសាធារណៈដូចគេដូចឯងចាអញ្ចឹងឃើញថាគម្រោងបានធ្វើការលើកកម្ពស់ការយល់ដឹងរបស់គាត់តាមរយៈការផ្សព្វផ្សាយប៉ុន្តែពេលដែលគាត់ដឹងហើយគាត់អាចធ្វើអីបានទៀតអត់ឬក៏គាត់គ្រាន់តែដឹងទេអ្នកគ្រូចានៅពេលដែលគាត់ដឹងគឺគាត់មានសិទ្ធិមកទទួលសេវាបានន័យថាសេវាទាំង3ដែលយើងកំពុងតែធ្វើសេវាឃុំឬក៏មណ្ឌលសុខភាពហើយនិងសាលារៀនគឺគាត់អាចមកទទួលសេវាគាត់បញ្ជូនកូនមករៀនគាត់នឹងមកធ្វើសេវាផ្សេងៗដែលគាត់ត្រូវទទួលបានដូចជាពលរដ្ឋទូទៅប៉ុន្តែនៅពេលដែលគាត់ទទួលសេវាហើយគាត់អត់ពេញចិត្តគាត់គិតថាមិនទាន់បានឆ្លើយតបជាមួយនឹងតម្រូវការរបស់គាត់គឺគាត់មានសិទ្ធិនៅក្នុងការផ្ដល់មតិត្រឡប់ទៅវិញដើម្បីសុំឲ្យមានការកែតម្រូវឲ្យឆ្លើយតបជាមួយនឹងសេចក្តីត្រូវការរបស់គាត់ឧទាហរណ៍ដូចជាជនពិការចាជនមានពិការភាពនៅពេលដែលគាត់មកមណ្ឌលសុខភាពអត់មានជំរាលគាត់ពិបាកនៅក្នុងការទទួលបានសេវាអញ្ចឹងគាត់នឹងមានសំណូមពរសុំឲ្យមណ្ឌលសុខភាពសង់ជាជំរាលដើម្បីឲ្យគាត់ងាយស្រួលនៅក្នុងការឡើងទៅកាន់មណ្ឌលសុខភាពឬក៏នៅសាលារៀនអត់មានជំរាលអញ្ចឹងកូនរបស់គាត់ពិបាកនៅក្នុងការទៅរៀនដែរនៅពេលដែលគាត់មានកាណទាសមានអីហើយអត់មានអ្នកលើកមានអីអញ្ចឹងពេលខ្លះគាត់ត្រូវបោះបង់ចោលការសិក្សាអញ្ចឹងគាត់អាចមានសិទ្ធិនៅក្នុងការស្នើសុំដើម្បីឲ្យសង់ជាជំរាលដើម្បីកូនគាត់បានទៅរៀនចាអញ្ចឹងមែនទែនទៅតើយើងត្រូវធ្វើមិនទៅដើម្បីធានាបានថាបញ្ហាតម្រូវការរបស់ពួកគាត់នឹងត្រូវបានលើទៅដល់អង្គភាពផ្ដល់សេវាអ្នកគ្រូចាចាំបាច់មែនទែនបើសិនជាសំណើរបស់គាត់ត្រូវបានលើកហើយអត់ត្រូវបានយកដោះស្រាយទេគឺគាត់មិនលើកទៀតទេចា៎ព្រោះអីគាត់ជាក្រុមដែលងាយរងគ្រោះគាត់ឆាប់បាក់ទឹកចិត្តអញ្ចឹងសំឡេងរបស់គាត់គឺត្រូវបានយកមកជាអាទិភាពនៅក្នុងការដែលយើងដាក់ទៅក្នុងផែនការសកម្មភាពរួមចា៎ហើយក្រៅពីនោះទៀតយើងមានក្រុមពាក់អាវពណ៌ទឹកក្រូចដែលយើងហៅកាត់ថាខាឬក៏អ្នកសម្របសម្រួលគណនេយ្យភាពសហគមន៍គាត់គឺជាក្រុមដែលប្រមូលយកទុកកង្វល់ហើយនឹងការស្នើសុំផ្សេងរបស់ប្រជាពលរដ្ឋងាយរងគ្រោះនឹងឯងមកកាន់អ្នកដែលផ្ដល់សេវាគឺតួអង្គរដ្ឋចាអញ្ចឹងយើងមានការកត់ត្រាជាក់លាក់ទៅលើព័ត៌មានត្រឡប់ទាំងអស់ហ្នឹងដើម្បីបញ្ជូនទៅស្ថាប័នពាក់ព័ន្ធហើយឲ្យគាត់ទទួលបានហើយយើងក៏មានការប្រជុំជាមួយនឹងគណៈកម្មការចាបដើម្បីស្ដាប់អំពីវឌ្ឍនភាពពីការឆ្លើយតបផ្សេងជាមួយនឹងក្រុមជនងាយរងគ្រោះផងដែរហើយយើងជាពិសេសទៀតយើងក៏មានកញ្ចប់យើងហៅប្រអប់ព័ត៌មានត្រឡប់ចាប្រអប់ព័ត៌មានត្រឡប់ហ្នឹងគឺខាសរបស់យើងគាត់តែងតែយកតាមជាប់នឹងខ្លួននៅពេលដែលគាត់ចុះអនុវត្តសកម្មភាពហើយប្រអប់នឹងឯងគឺយកទៅដាក់នៅទីតាំងដែលប្រជាពលរដ្ឋគាត់អាចនឹងផ្ដល់មតិយោបល់គាត់អាចទៅសេហើយគាត់ដាក់ចូលនៅក្នុងប្រអប់ហ្នឹងហើយប្រអប់ហ្នឹងគឺបិទជិតចាក់សោហើយតែងតែមានការបើករៀងរាល់មួយខែម្ដងដែលមានគណៈកម្មការចម្រុះមកពីតំណាងប្រជាពលរដ្ឋមានតំណាងឃុំមានខាសហើយនឹងតួអង្គពាក់ព័ន្ធផ្សេងហើយគ្រប់អស់ទាំងព័ត៌មានត្រឡប់ដែលយកចេញពីប្រអប់គឺទុកជាការសម្ងាត់ហើយយើងត្រូវបានយកមករាប់ហើយនឹងកត់ត្រាដាក់បញ្ចូលនៅក្នុងរបាយការណ៍ប្រចាំឆ្នាំសម្រាប់ម្ចាស់ជំនួយហើយបើសិនជាព័ត៌មានត្រឡប់ទាំងអស់នោះពាក់ព័ន្ធទៅនឹងការស្នើសុំឬក៏មតិរិះគន់ដើម្បីកែលម្អគឺយើងផ្ដល់ជូនទៅស្ថាប័នពាក់ព័ន្ធរបស់រដ្ឋដើម្បីធ្វើការឆ្លើយតបចា៎មែនទែនទៅខ្ញុំឃើញថារាល់បញ្ហាតម្រូវការឬក៏ការផ្សព្វផ្សាយព័ត៌មានហ្នឹងគឺតួអង្គខាសគាត់ជាតួអង្គមួយដែលសំខាន់ក្នុងការលើកកម្ពស់ការយល់ដឹងរបស់ក្រុមបរិយាបានក៏ដូចជាប្រជាពលរដ្ឋទូទៅហើយបញ្ហាតម្រូវការក៏ខាសក៏ជាអ្នកពំនាំយកអ្វីតម្រូវការទៅអង្គភាពដល់សេវាដែរប៉ុន្តែខ្ញុំឆ្ងល់ថាហេតុអីបានជាគម្រោងជំរុញធ្វើកិច្ចការងារហ្នឹងជាមួយនឹងអ្នកស្ម័គ្រចិត្តឬក៏យើងហៅគាត់ថាខាប់ណាគ្រូចាជាសំណួរល្អហេតុអីបានយើងមិនរើសយកអ្នកដែលមានចំណេះដឹងឬក៏អ្នករៀនចប់បណ្ឌិតឬក៏ចប់បញ្ញាបត្រអីទៅហេតុអីក៏យើងរើសយកយុវជនដែលជាអ្នកស្ម័គ្រចិត្តនៅក្នុងសហគមន៍តែអ្នកខ្លះគាត់ជាអ្នករត់ម៉ូតូដូបជាអ្នកលក់រើសអេតចាយឬក៏អ្នកដែលរស់ស៊ីធម្មតាយើងរើសគាត់មកជាខាប់ហើយក្រៅពីនោះទៀតក៏មានសិស្សដែលកំពុងតែរៀននៅវិទ្យាល័យរៀននៅសាកលវិទ្យាល័យដែលគាត់ស្ម័គ្រចិត្តទៅធ្វើការងារនឹងដែរអ
ចឹងគោលបំណងធំនៅក្នុងការដែលជ្រើសរើសអ្នកស្ម័គ្រចិត្តមកធ្វើការនៅក្នុងគម្រោងរបស់យើងគឺយើងចង់លើកទឹកចិត្តយុវជនដែលកំពុងតែរៀនឲ្យគាត់បានយើងហៅថា learning by doing ណាធ្វើផងរៀនផងអញ្ចឹងគាត់ស្ម័គ្រចិត្តគាត់អាចនឹងទទួលបានបទពិសោធន៍ហើយយើងក៏ជំរុញឲ្យយុវជននៅក្នុងសហគមន៍ជាពិសេសជនបរិយាបន្នឲ្យគាត់ក្លាហាននៅក្នុងការចូលរួមនៅក្នុងការងារសង្គមផងដែរព្រោះអីគាត់គឺជាម្នាក់ដែលដឹងអំពីតម្រូវការលំបាករបស់សហគមន៍គាត់ហើយនឹងប្រជាពលរដ្ឋគាត់ច្រើនជាងអ្នកនៅពីក្រៅទៅពីក្រៅអញ្ចឹងភាគច្រើនខាសគឺយើងរើសចេញពីប្រជាពលរដ្ឋនៅក្នុងតំបន់របស់គាត់មានបេះដូងនៅក្នុងការជួយដល់ប្រជាពលរដ្ឋគាត់ឪពុកម្ដាយគាត់និងគ្រួសារគាត់អញ្ចឹងយើងឃើញថាគាត់ស្គាល់ទីតាំងគាត់នៅទីនោះគាត់មានបេះដូងជួយជាពលរដ្ឋគាត់ហើយបង្ហាញអំពីនិរន្តរភាពផងដែរព្រោះអី